សូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានប្រចាំថ្ងៃចុងសប្តាហ៍ផងដែរចា៎ក្រុមហ៊ុន Cellcard បានប្រគល់រង្វាន់ជាទឹកប្រាក់ចំនួន$10,000ដល់អតិថិជនម្នាក់ជាបុគ្គលិករោងចក្ររស់នៅខេត្តកំពង់ស្ពឺអតិថិជនដែលឈ្នះទឹកប្រាក់ពីក្រុមហ៊ុន Cellcard មានឈ្មោះអ៊ុនសុផាន់អតិថិជនរូបនេះបានឈ្នះរង្វាន់កាលពីថ្ងៃទី28ខែមេសាឆ្នាំ2018អតិថិជនរូបនេះបានអះអាងថានេះជាការទទួលរង្វាន់ពីក្រុមហ៊ុនពិតប្រាកដមែនហើយគាត់បានបញ្ជាក់ថានឹងយកថវិកាទាំងនេះទៅពង្រីកមុខរបរបន្ថែមទៀតជាមួយគ្នានេះអតិថិជនដែលឈ្នះរង្វាន់ក៏បានជំរុញដល់អតិថិជនរបស់ Cellcard ឲ្យបន្តការផ្សងសំណាងដើម្បីមានឱកាសឈ្នះរង្វាន់ផងដែរសូមជម្រាបថាអតិថិជនរបស់ Cellcard ទាំងអស់អាចចូលរួមផ្សងសំណាងដើម្បីមានឱកាសឈ្នះរង្វាន់ដោយគ្រាន់តែទូរស័ព្ទទៅលេខ8888ឬសរសេរអក្សរ 10K ផ្ញើទៅលេខ8888បន្តិចក្រោយមកក្រុមហ៊ុននឹងផ្ញើសារដោយភ្ជាប់លេខកូដត្រឡប់មកវិញ